សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះរៀនថតវីដេអូថ្ងៃដំបូងរៀនអញ្ញាញ៉ៃតិចហីឥឡូវថ្ងៃនេះយើងបានឆាខ្ញីខ្ញីហាន់អីហើយយើងដាក់បំពងខ្ទឹមចឹងណាបងប្អូនដាក់បំពងខ្ទឹមហើយយើងដាក់ស្ករត្នោតស្ករឈ្ងុយណាស្ករខ្មែរយើងតមកយើងដាក់សាច់បន្ទាប់មកយើងឆាឆាវាឲ្យរៀងស្ងួតទឹកចឹងទៅចាំយើងវាយគ្រឿងចូលមានរ៉ូឌីមានប៊ីចេងមានទឹកត្រីមានអីចឹងណាបងប្អូនតមកយើងឆាឆាវាទៅមកទៅមកឲ្យរៀងក្រៀមសាច់ហើយថែមប៊ីចេងបន្តិចមកមិនភ្លេចណាក់តមកឆាវាទៅមកទៅមកឲ្យរៀងស្ងួតទឹកបន្តិចហើយតពីយើងឆាវារៀងស្ងួតទឹកហើយយើងឆាវារៀងក្រៀមបន្តិចតមកយើងយើងដាក់ខ្ញីចូលណាបងប្អូនហើយអឺយើងឆាខ្ញីវារៀងទន់រៀងចូលជាតិតិចហើយចាំយើងដាក់ទឹកចូលបន្តិចហើយកូរវាទៅមកទៅមកឲ្យវាពុះវាឆ្អិនសាច់ហើយយើងភ្លក់មកល្មមហើយយើងដាក់ចានមកតំណងឲ្យបងប្អូនទាំងអស់គ្នា។